សម្រាប់បងប្អូនដែលគាត់អញ្ជើញមកដល់ office ផ្ទាល់ក៏ដូចជាសាកសួរព័ត៌មានអំពីតម្លៃការបង់ប្រាក់និងបានចូលមកមើលជាមួយនឹង showroom ផ្ទាល់របស់គម្រោង L Tower នៅខាងទីតាំង5មនីវងនេះហ្មងណាគឺគាត់លាន់មកទៅសើគ្រប់គ្នាថាវ៉ាវពិតជាស្អាតមែនតើគម្រោងរបស់គេធ្វើមកបែបម៉ូដបែប duplex ពីរជាន់នេះមើលទៅតាក់ភ្នែកតាក់អារម្មណ៍ខ្លាំងមែនតើបងប្អូនគឺលាន់មកទៅសើគ្រប់គ្នាថាស្អាត unit ប្រភេទពីរជាន់នេះមើលទៅលក្ខណៈថារស់នៅបែបឯកជនភាពតែម្ដងណាបងប្អូនដូច្នេះហើយបងប្អូនដែលគាត់អត់បានសាកសួរព័ត៌មានក៏ដូចជាអញ្ជើញមកដល់ office ផ្ទាល់មើលជាមួយនឹងផ្ទះគម្រោងផ្ទាល់ផ្ទាល់ផ្ទាល់ភ្នែកនៅខាងក្រៅទេបងអាចអញ្ជើញមកបានបន្ទប់ unit របស់យើងគឺថាធំទូលាយទំហំម៉ែត្រការ៉េធំក៏ដូចជាតម្លៃវិញគឺថាសមរម្យធូរថ្លៃខ្លាំងមែនទែនតែម្ដងបងជាមួយនឹងប្រភេទពីរជាន់ទីតាំងល្អចំកណ្ដាលទីក្រុងភ្នំពេញ L Tower សង់គម្រោង condo នីមួយៗគឺថាទីតាំងល្អខ្លាំងមែនទែនតែម្ដងសម្បូរទៅដោយប្រជាជនរស់នៅជុំវិញហ្នឹងហើយជាពិសេសនោះគឺសម្បូរទៅដោយផ្សារទំនើបមន្ទីរពេទ្យសាលារៀនស្ថាប័នការងារធំៗក៏ដូចជាក្រសួងអីក៏នៅជិតទាំងអស់តែម្ដងបងចង់ទៅទីតាំងណាក៏ចិត្តដែរពួកអីដោយសារតែម្ចាស់គម្រោង condo គឺជាជនជាតិខ្មែរគាត់គិតអំពីសុខទុក្ខប្រជាជនខ្មែរបានច្បាស់តែម្ដងសូម្បីតែការរស់នៅការសង់ condo អីក៏រស់នៅបែបមើលទៅអត់មានអារម្មណ៍ថាសម្ពាធអត់មានអារម្មណ៍ថាតូចចង្អៀតដែរបងប្អូនសង់ condo មួយមួយគឺថាទំហំធំទូលាយងាយស្រួលក្នុងការស្នាក់នៅហើយបើមិនស្នាក់នៅក៏បងអាចរកចំណូលពី condo នេះបានប្រចាំខែដែរតម្លៃដាក់លក់នេះគឺថាបងប្អូននឹងចាប់អារម្មណ៍ច្រើនមកដោយសារអីបាន condo ប្រភេទ2ជាន់ពីបន្ទប់គេងពីបន្ទប់ទឹកហើយតម្លៃធូរថ្លៃត្រឹមតែ80000ជាងទៀត។